ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden មកពីគណៈបកប្រជាធិបតេយ្យត្រូវតតោជាមួយគូប្រជែង Donald Trump នៅខាងគណៈបកសាធារណរដ្ឋក្នុងការជជែកដេញដោលគ្នាលើកដំបូងកាលពីរាត្រីថ្ងៃព្រហស្បតិ៍ទី27ខែមិថុនាឆ្នាំ2024ពេលវេលានៅសហរដ្ឋអាមេរិកភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាក្នុងការដេញដោលគ្នាដែលសម្របសម្រួលដោយទូរទស្សន៍ CNN នៅទីក្រុង Atlanta នេះគឺត្រូវចាយពេលអស់90នាទីដោយបេក្ខជនឈរឈ្មោះទាំងពីរបានជជែកគ្នាយ៉ាងតឹងសរសៃកយ៉ាងខ្លាំងតទៅនេះគឺជាខ្លឹមសារសំខាន់ដែលដកស្រង់ចេញពីព្រឹត្តិការណ៍ខាងលើដំបូងយើងនិយាយពីលោក Trumpson អតីតប្រធានាធិបតីរុំនេះបានប្រមានកាត់ទោសលោក Biden ពីបទល្មើសព្រហ្មទណ្ឌប្រសិនបើឈ្នះតំណែងសត្តវិមានក្នុងការបោះឆ្នោតខែវិច្ឆិកាលោកប្រមានបែបនេះដោយលើកឡើងពីរបៀបដែលគណៈវិនិច្ឆ័យរកឃើញថាកូនប្រុសលោក Biden ឈ្មោះ Hunter មានពីរដ្ឋពីបរំលោភលើច្បាប់កំភ្លើងសហព័ន្ធនៅពេលគាត់ទិញកំភ្លើងខ្លីក្នុងឆ្នាំ2018ទាំងកំពុងញៀនឆ្នាំលើពីនេះលោក Trump រិះគន់យ៉ាងចាស់ដៃទៅលើគោលនយោបាយសេដ្ឋកិច្ចនិងអន្តរប្រវេសន៍របស់លោក Biden ក៏ដូចជាការឆ្លើយតបរបស់គាត់ចំពោះចំនួនអ៊ុយក្រែននិងការដកទ័ពអាមេរិកចេញពីអាហ្វហ្គានីស្ថានផងដែរមិនត្រឹមប៉ុណ្ណឹងលោក Trump អះអាងថាលោក Biden បានធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់អាមេរិកនៅលើឆាកពិភពលោកហើយថានេះគឺជាកត្តាមួយដែលជំរុញប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ឲ្យបើកប្រតិបត្តិការយោធានៅអ៊ុយក្រែនក្នុងខែកុម្ភៈឆ្នាំ2022តាមការបញ្ជាក់ពីលោក Trump ឥឡូវនេះអាមេរិកលែងសូវមានគេគោរពច្រើនទៀតហើយពួកគេលែងគោរពការដឹកនាំរបស់យើងដូចមុនទៀតហើយយើងបានក្លាយជាប្រទេសពិភពទី3យ៉ាងណាក៏ដោយលោក Biden បានវិបាកដោយចោទថា Trump ទៅវិញទេដែលដឹកទឹកចិត្ត Putin ឲ្យវាលុកចូលអ៊ុយក្រែននោះលោក Biden និយាយថាបរិមម្នាក់នេះហើយបានប្រាប់ Putin ថាធ្វើអ្វីធ្វើទៅតាមចិត្តអ្នកចង់លោក Biden សង្កត់ធ្ងន់ថាអាមេរិកត្រូវតែបន្តជួយទីក្រុងគៀវហើយរុស្ស៊ីអាចមានសក្តានុពលវិប្រហាប្រទេស NATO នាពេលអនាគតដល់វេននិយាយពីលោក Biden វិញប្រធានាធិបតីរូបនេះបញ្ជាក់ថាបច្ចុប្បន្នលោក Trump កំពុងជំពាក់ជំពិនក្នុងការស៊ើបអង្កេតសម្រាប់ឧក្រិដ្ឋកម្មផ្សេងៗហើយថាក្នុងខែមករាលោក Trump បានចាញ់បណ្ដឹងរដ្ឋបាវេនីអ្នកសរសេរអត្ថបទ Eugene Carroll មួយរួចទៅហើយដែលបានចោទប្រកាន់អតីតប្រធានាធិបតីពីបទរំលោភផ្លូវភេទនាងក្នុងទសវត្សរ៍ឆ្នាំ1990ស្របពេលជាមួយគ្នានោះលោក Biden បានការពារកំណត់ត្រារបស់គាត់ក្នុងនាមជាប្រធានាធិបតីហើយថាលោក Trump ឆ្លើយតបមិនល្អទាល់តែសោះចំពោះជំងឺរាតត្បាត COVID-19 និងថាកំណែទម្រង់ពន្ធរបស់លោក Trump គ្រាន់តែផ្ដល់ផលប្រយោជន៍ដល់អ្នកមានប៉ុណ្ណោះសូមបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកនឹងប្រព្រឹត្តទៅនៅថ្ងៃអង្គារទី5ខែវិច្ឆិកាឆ្នាំ2024នេះគណៈកម្មការស្ទង់មតិទាំងឡាយបង្ហាញថាលោក Trump កំពុងមានសម្លេងនាំមុខលោក Biden